ម៉ាស់អប់ស្បែកឲ្យសស្អាតដោយប្រើថ្នាំដុសធ្មេញត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានរូបមន្តពេញលេញចំពោះរូបមន្តនេះបងប្អូនត្រូវការថ្នាំដុសធ្មេញពណ៌សនិងម្សៅកាហ្វេអ្វីដែលបងប្អូនត្រូវធ្វើគឺដាក់ម្សៅកាហ្វេចូលទៅក្នុងចានស្អាតមួយរួចហើយបន្ថែមថ្នាំដុសធ្មេញ3ស្លាបព្រាច្របល់ល្បាយនេះឲ្យសព្វល្អថ្នាំដុសធ្មេញមានប្រសិទ្ធភាពក្នុងការធ្វើឲ្យស្បែកសខ្ចីនិងព្យាបាលមុនម្សៅកាហ្វេមានទុកនូវសារធាតុប្រឆាំងអុកស៊ីតកម្មដ៏សម្បូរបែបដែលជួយការពារស្បែកពីកាំរស្មីព្រះអាទិត្យដ៏អាក្រក់ដែលធ្វើឲ្យស្បែករលោងនិងភ្លឺថ្លានិងបង្កើនចលនាឈាមរត់លាបល្បាយនេះនៅលើផ្ទៃមុខនិងដងខ្លួនរបស់បងប្អូននិងម៉ាស្សារយៈពេល5នាទីបន្ទាប់ពីម៉ាស្សារួចហើយសូមទុករយៈពេល10នាទីទៀតមុនលាងទឹកចេញអនុវត្តរូបមន្តនេះ1ទៅ2ដងក្នុងមួយសប្តាហ៍សូមកុំភ្លេចលាបក្រែមផ្ដល់សំណើមបន្ទាប់ពីលាងទឹករួចប្រសិនបើបងប្អូនចង់បានលទ្ធផលលឿនបងប្អូនអាចបន្ថែមទឹកក្រូចឆ្មាទៅក្នុងល្បាយនេះបានការលាយបញ្ចូលគ្នារវាងថ្នាំដុសធ្មេញពណ៌សនិងម្សៅកាហ្វេនឹងធ្វើឲ្យស្បែករបស់បងប្អូនទន់រលោងភ្លឺថ្លានិងធ្វើឲ្យស្បែករបស់បងប្អូនសភ្លាមវាក៏អាចជួយបំបត្តិស្នាមអុចខ្មៅនិងកន្លែងដែលខ្មៅខ្លាំងនៅលើស្បែករបស់បងប្អូនបានទៀតផងនិងធ្វើឲ្យស្បែករបស់បងប្អូនក្មេងជាងវ័យសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនប្រសិនបើបងប្អូនចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងគន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត